បាទលោកអ្នកនាងជាទីមេត្រីដោយតាមការសន្យាគឺខាងការផ្សាយផ្ទាល់របស់អាស៊ីសេរីនិងសរុបព្រឹត្តិការណ៍ប្រចាំថ្ងៃនៅក្នុងការតវ៉ារបស់អ្នកតវ៉ាយ៉ាងច្រើនកុះករនេះឥឡូវនេះពួកគាត់បានត្រឡប់មកពីការហែក្បួនបាទទៅឯស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ប្រទេសជប៉ុនរួចទៅហើយបើទោះបីជាថ្ងៃនេះជាថ្ងៃអាទិត្យមិនមានអ្នកធ្វើសម្រាប់ថ្ងៃនេះជាថ្ងៃសៅមិនមានការការិយាល័យនោះមិនបើកទ្វារក៏ប៉ុន្មានក៏ប៉ុន្តែពួកគាត់ដង្ហែក្បួននេះដើម្បីបង្ហាញអំពីសម្លេងស្រស់គ្រាដើម្បីជាសារមួយទៅដល់ប្រទេសជប៉ុនផងដែរហើយក៏គ្រងនឹងមានចំណាត់ការផ្សេងទៀតនៅឯថ្ងៃច័ន្ទឯណោះដែលពួកគាត់បានប្រាប់ថាគាត់ណាត់ជួបជាមួយនឹងមន្ត្រីទូតជប៉ុនរួចទៅហើយថានឹងនាំញាត់ដែលមានស្នាមមេដៃមកដល់ពេលនេះបានជាង 3,000 អ្នកទៅហើយឥឡូវនេះដើម្បីជ្រាបព័ត៌មានច្បាស់អំពីព្រឹត្តិការណ៍នៅថ្ងៃនេះសរុបមកវិញនេះយើងនឹងជួបអនុប្រធានគណៈបកសង្គ្រោះជាតិគឺអាយអាដាមអេងឆៃអៀងផ្ទាល់តែម្ដងបាទជម្រាបសួរអាយអាដាមបាទអាយអាដាមស្អកកណាស់ទៅហើយព្រោះស្រែកមីក្រូនឹងមួយថ្ងៃវត្តល្ងាចហើយឥឡូវនេះលទ្ធផលយ៉ាងម៉េចទៅហើយមកដល់ដំណាក់កាលនេះបាទឥឡូវនេះគឺជិតដល់ម៉ោងចុងបញ្ចប់នៃបាតកម្មរបស់បងប្អូនខ្មែរនៅបូរីញូវយ៉កនេះហើយបាតកម្មនេះខ្ញុំសូមជម្រាបជូនថាជាបាតកម្មលើកទី2របស់បងប្អូនប្រជាប្រដ្ឋខ្មែរនៅសហរដ្ឋអាមេរិកនិងកាណាដាដែលលើកទី1គឺបានធ្វើនៅថ្ងៃទី1ខែមិថុនានេះហើយនិងលើកទី2នេះគឺនៅថ្ងៃទី16ខែមិថុនាហើយគោលបំណងនៃការធ្វើបាតកម្មថ្ងៃនេះក៏ដូចថ្ងៃមួយដែរគឺបបោខ្មែរយើងប្រឆាំងនឹងការបោះឆ្នោតคล้ายๆដែលរៀបចំឡើងដោយរបបលោកហ៊ុនសែនហើយនឹងសុំឲ្យរដ្ឋាភិបាលជប៉ុនដកខ្លួនថយចេញពីការបោះឆ្នោតคล้ายๆនេះបាទហើយឥឡូវនេះនៅថ្ងៃច័ន្ទគឺតំណាងរបស់បបោខ្មែរយើងនឹងទៅជួបជាមួយនឹងស្ថានបេសកកម្មរបស់ជប៉ុនប្រចាំអង្គការសហជាតិដើម្បីបកលញាត់ញាត់ដែលជាតតំណាងឲ្យបបោប្រជាប្រដ្ឋខ្មែរនៅសហរដ្ឋអាមេរិកនៅកាដាបាទបាទអាដាមដោយសារតែការបោះឆ្នោតហ្នឹងគៀនណាស់ទៅហើយហើយសារទៅឲ្យប្រទេសជប៉ុននេះលើកទី2ដែលអាដាមបានមានប្រសាសន៍ហើយមិនមែនតែនៅទីនេះទេគឺនៅប្រទេសជប៉ុនទីក្រុងតូក្យូនោះក៏មានអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិមួយក្រុមក៏នឹងធ្វើការតវ៉ាដែរនៅថ្ងៃទី17ខែមិថុនាឥឡូវសរុបមកវិញថាតើអ្វីដែលអាដាមគិតថាជាជោគជ័យនៅក្នុងការតវ៉ានេះខ្ញុំមានចំណឿថារដ្ឋាភិបាលជប៉ុននឹងពិចារណានឹងពិនិត្យនៅសំណុំពររបស់សហគមន៍ខ្មែរដែលស្នើសុំប្រយោជន៍ដឹងថាជប៉ុនជាជាកាលមិនដែលជួយដល់ជនបដិការជួយដល់ការបោះឆ្នោតលេខសើចដូចនៅប្រទេសបដិការនិងប្រទេសកុម្មុយនីសទៀតទេអញ្ចឹងគឺថាខ្ញុំមានជំនឿថាជប៉ុននៅពិនិត្យរឿងនឹងហើយសង្ឃឹមថាជប៉ុននឹងធ្វើតាមសំណុំពររបស់បបអូបជារដ្ឋខ្មែរដែលបានទាមទារនេះប្រយោជន៍ដឹងថាជប៉ុនគឺកាត់បានជួយប្រទេសកម្ពុជាជាច្រើនឆ្នាំមកហើយជួយក្នុងការអភិវឌ្ឍប្រទេសជួយឲ្យមានប្រជាធិបតេយ្យជួយឲ្យមានការគ្រប់គ្រងមនុស្សអញ្ចឹងគឺជប៉ុននឹងមិនឲ្យរដ្ឋាភិបាលរបស់ខ្លួនប្រឡូកប្រឡាក់ជាមួយនឹងការសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាទេបាទអាយដាមក្រៅតែពីយុទ្ធនាការលើឆាកអន្តរជាតិអំពាវនាវឲ្យប្រទេសជប៉ុននឹងកុំគាំទ្រការបោះឆ្នោតឥឡូវនេះគឺការបោះឆ្នោតចង់មិនចង់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាំងចិត្តច្បាស់រួចទៅហើយថាត្រូវតែធ្វើឲ្យខាងតែបានមានគណៈបកចូលរួមទាំងអស់សរុបជាមួយបកកម្មនាយផង20បកអត់តែគណៈបកសង្គ្រោះជាតិទេអំបញ្ញមិញអាយដាមបានឮសូរប្រកាសថាអំពាវនាវឲ្យប្រជាពលរដ្ឋមិនទៅបោះឆ្នោតរហូតតែមានយុទ្ធនាការដៃស្អាតយ៉ាងម៉េចសូមរៀបរាប់បន្ថែមបាទបាទបបអូខ្មែរនៅឯនេះសមុទ្រនេះលោកមិនមែនត្រឹមតែការសំដែងមតិ
ធ្វើញត្តិដាក់តាមស្ថានទូតនៃប្រទេសជប៉ុនទេគឺបងប្អូនយើងបងប្អូនខ្មែរយើងលោកនឹងតាក់ទងទៅសាច់ញាតិរបស់គាត់នៅក្នុងស្រុកនៅក្នុងប្រទេសគឺថាមិនអោយទៅចូលរួមការបោះឆ្នោតคล้ายๆដែលរៀបចំឡើងដោយរបស់លោកហ៊ុនសែនទេហើយពួកគាត់នឹងធ្វើសកម្មភាពតស៊ូមតិផ្សេងៗទៀតដោយអហិង្សាហើយបន្ថែមពីលើនេះក៏យើងបានរៀបចំសម្រាប់តំណាងយើងបណ្ដាយើងក្នុងប្រទេសពររយៈពេលប្រហែលថ្ងៃនេះខ្ញុំជាមួយនឹងឯកឧត្តមយ៉ាងបញ្ញិតក៏បានជួបប្រជុំជាមួយនឹងថ្នាក់ដឹកនាំគណបកតាមអាដាខេត្តនានានៅក្នុងប្រទេសដើម្បីជំរុញធ្វើយ៉ាងណាកុំឲ្យប្រជាពលរដ្ឋលោកភ័យខ្លាចភ័យខ្លាចក្នុងការមិនទៅបោះឆ្នោតព្រោះរឿងទៅបោះឆ្នោតនិងមិនទៅបោះឆ្នោតវាគឺជាសិទ្ធិរបស់យើងទេយើងមិនពេញចិត្តយើងនាំគ្នាមិនបាច់ទៅទេបាទព្រោះទៅបោះឆ្នោតធ្វើអីបោះឆ្នោតមានន័យអីព្រោះបោះឆ្នោតហើយគេយកឆន្ទៈរបស់យើងទៅបំផ្លាញចោលទៅចិនឆ្លីគេយកឆន្ទៈយើងយកទៅជួញដូរទៅចែកគ្នាដូចចែកនំអញ្ចឹងអញ្ចឹងវាអត់មានន័យអញ្ចឹងដល់ដំណាក់កាលថ្មីនេះគឺជាដំណាក់កាលមួយដែលយើងត្រូវសម្ដែងឆន្ទៈយើងតាមរយៈមិនទៅបោះឆ្នោតមិនទៅបោះឆ្នោតនៅពេលខាងមុខនេះហើយយើងមានជំនឿថាបងប្អូនប្រជាពលរដ្ឋខ្មែរលោកនឹងបំពេញកាតព្វកិច្ចរបស់លោកប្រើប្រាស់សិទ្ធិរបស់លោកក្នុងការទៀមទាឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាបាទអៃដាមមុនដំបូងឬដូចជាអៃដាមសំរាំងស៊ីប្រធានចលនាសង្គ្រោះជាតិនោះដើម្បីកុំឲ្យប្រជាពលរដ្ឋភ័យខ្លាចរហូតដល់ថាខ្លាចអាញាធរដឹងថាមិនបានទៅបោះឆ្នោតខ្លាចគេរអរឿងនោះឲ្យចលក់ឆ្នាំសក់ចលក់ឆ្នាំអីឥឡូវមកចេញជាយុទ្ធនាការដៃស្អាតម្រាមស្អាតវិញតើហេតុអីដូរយុទ្ធសាស្ត្របែបនេះបាទយើងមិនចង់ឲ្យពួករបស់លោកហ៊ុនសែនយល់ឡេះយល់ឡេះដើម្បីធ្វើបាបបាជាប្រដ្ឋធ្វើទុកបងប្អូនជាប្រដ្ឋអញ្ចឹងយើងប្រាប់បាជាប្រដ្ឋថាអាដៃស្អាតនឹងគឺវាឲ្យមានទោសទេបាទអញ្ចឹងសូមឲ្យបងប្អូនកុំខ្លាចព្រោះបើកាលណាយើងធ្វើអីមិនស្រួលគឺរបបលោកហ៊ុនសែននឹងចោលប្រកាន់នឹងលាបពណ៌គាត់ហើយធ្វើទុកបងប្អូនគាត់អញ្ចឹងបានយើងឲ្យបាជាប្រដ្ឋគឺថាក្លាហានឡើងកុំភ័យខ្លាចនឹងអ្វីដែលគេបំលាច់គេសម្លុតបើកាលណាយើងភ័យខ្លាចនៅពេលនេះគឺជីវិតយើងនឹងភ័យខ្លាចរហូតហើយការភ័យខ្លាចនឹងគឺធ្លាក់មកដល់កូនចៅយើងព្រោះជនដែលដើរអំឡាចគេជនដែលដើរស្លុតគេមានតែមានអំណាចបំលាចតទៀតប៉ុន្តែបើយើងរួមគ្នាទាំងអស់គ្នាបំបាត់ការភ័យខ្លាចតាមរយៈមិនទៅបោះឆ្នោតពេលនោះជនដែលបំលាចគេតែធ្វើបាបគេនឹងអស់អំណាចអំណាចយើងរស់នៅប្រកបដោយសេចក្តីសុខដោយថាសុខសេចក្តីស្អាតនឹងប្រកបតែដោយភាពតែថាថ្លៃថ្នូរជាពលរដ្ឋមួយដែលគេគោរពសិទ្ធិយើងហើយយើងគ្រប់សិទ្ធិគេហើយយើងធ្វើអ្វីៗដើម្បីប្រទេសជាតិនិងសេចក្តីសុខរបស់យើងបាទអៃដាមហាត់អ្វីបានជាការមិនទៅចូលរួមបោះឆ្នោតនឹងគិតថាមានសារៈសំខាន់ព្រោះចង់មិនចង់ការបោះឆ្នោតនេះត្រូវបានសហគមន៍អន្តរជាតិនឹងគឺកោលទោសឲ្យថាមិននឹងទទួលស្គាល់រួចទៅហើយដោយសារតែគ្មានគណៈបកសង្គ្រោះជាតិចោះនៅមានអីទៀតតែបើសិនជាទៅឬមិនទៅដូចជាមានអីផ្លាច់ជាងយើងត្រូវតែរួមជាមួយនឹងសហគមន៍អន្តរជាតិព្រោះបើយើងទុកឲ្យតែសហគមន៍អន្តរជាតិមួយហើយយើងជាម្ចាស់ទឹកម្ចាស់ដីយើងមិនយកចិត្តទុកដាក់យើងមិនលីលវល់ក៏សហគមន៍អន្តរជាតិជួយយើងអត់បានទេអញ្ចឹងបានយើងត្រូវតែចូលរួមជាមួយនឹងអង្គការសហគមន៍អន្តរជាតិដែលគេបានចាត់ទុកការបោះឆ្នោតនេះវាមិនសេរីមិនត្រឹមត្រូវមិនយុត្តិធម៌คล้ายๆអញ្ចឹងយើងត្រូវសម្ដែងឆន្ទៈរួមគ្នាជាមួយសហគមន៍អន្តរជាតិដើម្បីឲ្យមានការផ្លាស់ប្ដូរប្រកបដូចហ្នឹងឯងសំណួរចុងក្រោយអាដាមការដែលដាក់ញ៉ាត់នេះគឺប្រមូលបានច្រើនហើយ3000ហើយឮថានឹងបន្តប្រមូលទៀតអ្នកដែលមិនបានចូលរួមនៅក្នុងថ្ងៃនេះហើយថ្ងៃនេះចំនួនអ្នកចូលរួមគឺក៏មានច្រើនកកដែរមិនតិចជាង500នាក់ទេហើយ
ចោះតាតាការបញ្ជ្រាបសារទៅឲ្យប្រជាពលរដ្ឋជាពិសេសសនៈមូលដ្ឋាននៅឯប្រទេសកម្ពុជាស្របពេលដែលប្រព័ន្ធផ្សព្វផ្សាយរងការរឹតត្បិតបែបនេះតើមានការប្រជុំអ្វីខ្លះដើម្បីឲ្យសាររបស់ខាងគណៈបកអាដាមថាបានជ្រាបដល់ប្រជាពលរដ្ឋនោះប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសលោកស្ងៀមស្ងាត់ប៉ុន្តែមិនមែនពិតដាក់លោកនឹងអត់មានប្រតិកម្មនៅពេលណាមួយទេអញ្ចឹងយើងដឹងហើយថាសារអ្វីគឺมันអាចបិទបាំងភ្នែកប្រជាពលរដ្ឋបានទេมันអាចបិទទៅជាប្រជាបានទេព្រោះយើងមានបណ្ដាញសង្គមតាម Facebook តាមអីប្រព័ន្ធផ្សព្វផ្សាយអេក្រិចដូចមានអាស៊ីសេរីមាន VOA ហ្នឹងនឹងសារទាំងអស់ហ្នឹងនឹងដល់ប្រជាពលរដ្ឋខ្មែរបាទបាទអរគុណអាដាមបាទសូមជម្រាបលាបាទអរគុណបាទបាទលោកអ្នកនាងជាទីមេត្រីឥឡូវនេះគឺដោយអាដាមអេងឆៃអៀងបានជម្រាបរួចទៅហើយគឺនៅមានការធ្វើបន្តទៅទៀតហើយញ៉ាត់ក៏បានរៀបចំមានផ្ដិតមេដៃរួចអស់ទៅហើយក៏ប៉ុន្តែនៅក្នុងនោះគឺដោយសារតែថ្ងៃនេះគឺជាថ្ងៃសៅរ៍ខាងស្ថានបេសកកម្មអចិន្ត្រៃយ៍គេមិនធ្វើការទេអញ្ចឹងទេពួកគាត់នឹងនាំញ៉ាត់ដែលមានផ្ដិតមេដៃនិងមានចុះហត្ថលេខានោះទៅជូនទៅខាងស្ថានបេសកកម្មអចិន្ត្រៃយ៍នៅឯទីតាំងដដែលក៏ប៉ុន្តែមិនមកជាលក្ខណៈមនុស្សច្រើនតវ៉ាដូចថ្ងៃនេះទេគឺគាត់មានតំណាងតែមួយចំនួនតូចដើម្បីយកទៅជួបមន្ត្រីទូតជប៉ុនតែប៉ុណ្ណោះឯងដូច្នេះកម្មវិធីថ្ងៃនេះគឺយើងសង្ខេបត្រឹមប៉ុណ្ណេះហើយលោកអ្នកនាងចង់តាមដានព័ត៌មានបន្ថែមទៀតអំពីមតិប្រជាពលរដ្ឋដែលយើងបានផ្ដិតរូបនិងថតវីដេអូនៅថ្ងៃនេះទៀតនោះសូមអញ្ជើញរងចាំទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនៅថ្ងៃច័ន្ទពេលយប់ថ្ងៃច័ន្ទនិងក៏ស្ដាប់វិទ្យុអាស៊ីសេរីនៅថ្ងៃជាពិសេសគឺយប់ថ្ងៃនេះទៀតតែម្ដងដែលយើងនឹងមានការផ្សាយផងដែរបាទសូមអរគុណច្រើនខ្ញុំបាទមូនារ៉េតអាស៊ីសេរីផ្សាយផ្ទាល់ចេញពីបារីញូវយ៉កនៅឯសហរដ្ឋអាមេរិកនេះបាទ